ងហើយថ្ងៃនេះមានរបស់ម្ចាស់ចង់បង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងផ្លុកដំរីហ្នឹងហើយផ្លុកដំរីនេះគឺយើងយកមកសាងចិនជាព្រះអង្គប្រនិកហ្នឹងហើយបែបរចនាបថបរាណហ្នឹងហើយនេះថាទៅជុំប្រាសាទហើយយើងសាងដូចនៅក្នុងលក្ខណៈបរាណអញ្ចឹងហ្នឹងហើយមានរបស់ម្ចាស់ចង់បង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងផ្លុកដំរីហ្នឹងហើយផ្លុកដំរីនេះគឺយើងយកមកសាងចិនជាព្រះអង្គប្រនិកហ្នឹងហើយបែបរចនាបថបរាណហ្នឹងហើយនេះថាទៅជុំប្រាសាទហើយយើងសាងដូចនៅក្នុងលក្ខណៈបរាណអញ្ចឹងហ្នឹងហើយ